ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតជិញស៊ីពួកអញតាំងពីតម្រាំបានមកដល់ថ្ងៃនេះមីងបានឃើញផ្ទាល់ភ្នែកពួកអញមានអ្វីយល់ច្រឡំលើគ្នាមែនទេមិនអញ្ចឹងសាក់តានិយាយជាមួយគេបានដឹងរឿងទៅល្អទេគ្មានអីត្រូវនិយាយទេប៉ែនេះខ្ញុំចង់នៅម្នាក់ឯងមួយផ្លែនៅម្នាក់ឯងសប្បាយជាងបានមីងទុកសុបបន្សាប់ស្វឹងនៅទីនេះត្រូវផឹកឲ្យអស់ណាត្រូវការអ្វីទៅរកមីងទៅណាពួកជាងពីរនេះខ្លះជាបែបនេះដែររបៀបណាទៅយកតែសាច់ច្បងធំបានលោកម្ចាស់សៀលោកម្ចាស់សៀមានដំណឹងល្អខ្ញុំទើបបានដំណឹងពីថ្ងៃទៀតស៊ីអ៊ីហើយនឹងសៀសៀគឺមកដល់រាជធានីហើយលោកម្ចាស់សៀហាមកដល់ពេលណាពីថ្ងៃទៀតមិនសមឹងអែងប្រាប់ថាច្រើនថ្ងៃទៀតទៅមកដល់ហើយច្រើនថ្ងៃមកពីណាទៅនោះខ្ញុំនិយាយយូរហើយប្រហែលជាខ្ញុំចាំច្រឡំហើយខ្ញុំថាអីមិនចាំច្រើនជាងសម្រាប់សិនទៅណាបានហើយឆាប់ទៅសម្រាប់ទៅឯងបែបនេះគឺខ្ញុំបារម្ភណាទៅសម្រាប់ចុះបារម្ភមានអីបារម្ភមានអីក៏បារម្ភតែពីមុនឯងមានក្តីសុខពេលដែលបានធ្វើការមានក្តីសុខរាល់ថ្ងៃប៉ុណ្ណានៅពេលនេះមួយថ្ងៃមួយថ្ងៃគឺគិតតែសង្កត់ពេលខ្លះខ្ញុំបារម្ភពិតមែនណាក៏ព្រោះតែឯងនេះគឺក្រំគ្រាជួពេញក្រំគ្រាត្រង់ណាខ្ញុំមានក្តីសុខណាខ្ញុំតាំងចិត្តធ្វើការរកប្រាក់គឺល្អហើយតាអើខ្ញុំធ្វើការធ្វើការហ៎នេះឯងធ្វើការតែមិនទេក៏ហក់ខ្ញុំមិនបានទេខ្ញុំនឹងតែឯងគឺកំពុងតែនឹកដល់លូអ៊ីត្រូវទេខ្ញុំដឹងច្បាស់បងភ្លេចមនុស្សម្នាក់គឺមិនងាយទេប៉ុន្តែសេសៀគឺចិត្តមកវិញហើយខ្ញុំចាំបានសេសៀគឺស្រឡាញ់ឯងណាពេលនេះគឺលោកម្ចាស់អ៊ីមិននៅក្បែរខ្លួនឯងទេពួកឯងពីរនាក់អាចមិនអាចទេបើនិយាយទៀតខ្ញុំវាយឯងហើយអូ
បាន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 ឈប់និយាយហើយឈប់និយាយហើយមើលបន្តទៅនេះត្រូវខំតាំងចិត្តផងណាពេលនេះកាសធិត្រជាគួរតែបង្កាត់ភ្លើងថែមមិនអីទេមិនអីទេរឿងអារម្មណ៍សំសិលនោះតើស៊ើបដល់ណាហើយបញ្ហាថននៅលើឈើខ្ញុំបានស៊ើបហើយឈើដែលប្រើមិនមែនជាឈើសុនតែជាឈើសានដែលមិនមែនធន់ជាមួយអាកាសធាតុហើយម្យ៉ាងទៀតគឺมันមានការឈូសឈើឲ្យបានល្អទេនៅមានរឿងកើតឡើងជាច្រើនទៀតតាមពិតទស្សនារឿងភាគថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែ KPP CTV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតទៅក្រុមតាហានកឹបកេងឧបករណ៍សាងសង់រឿងប្រាក់សងអារាមសំសិលតើពុកបានសើបហើយណាចុះកូនគិតថាមរយៈនេះនៅណាពាក់ព័ន្ធនឹងក្រុមតាហាននោះទៅយើងសើចុំមែនទេពុកសួរខ្ញុំក៏នឹកឃើញកាលពីប្រមាណថ្ងៃមុនគេបដិញអ្នកបម្រើចេញរបស់របរក៏រើចេញពីផ្ទះអោះគេកឹបកេងប្រាក់រាជការយកទៅតុបតែងផ្ទះតាមពិតការតុបតែងផ្ទះក៏ត្រូវតែរាជការទៅថ្នាក់លើជាមុនផ្ទះទាំងនោះគឺតុបតែងរួចអាចនឹងរស់នៅបានធម្មតាមិនមែនជារឿងធំដុំប៉ុន្តែអារាមសំសិលបាក់រលំទើបខ្លាយទៅជារឿងធំដូច្នេះហើយជិតដល់ពេលពិនិត្យបញ្ជីចុងឆ្នាំហើយនោះគឺជាឱកាសរបស់កូនត្រូវតែស៊ើបរឿងនេះឲ្យច្បាស់ណាពងពុកមិនក៏ដឹងថាខ្ញុំចាត់ការនៅក្នុងពេលនេះអូនេះជាសំណុំរឿងរបស់អង្គរៈអៅមាសយកទៅអានឲ្យល្អបន្តិចទៅបាទពុកគឺមិនត្រឹមតែត្រូវអានឲ្យលម្អិតទេពីថ្ងៃនេះតទៅរាល់ឯកសាររឿងក្តីដែលពុកធ្វើកូនត្រូវតែជាអ្នកសរសេរទាំងអស់ត្រូវសរសេរពីថ្ងៃនេះទៅមែនទេពុកនឹងឲ្យគេជោគតែឲ្យក្នុងបន្ទប់ឯងលោកពងលោកឪពុកបម្រើក៏បានប្រកាសព្រះអង្គជិត40ឆ្នាំហើយព្រោះអ្វីទៅព្រោះលោកឪពុកស្គាល់ប្រតីព្រះអង្គនោះអីព្រះអង្គរកមនុស្សដូចជាពុកមកពីណាបានដូច្នេះឲ្យតែព្រះអង្គនៅមានប្រជញ្ញមានក្តីមេត្តាព្រះអង្គច្បាស់ជាមិនអន់នោះទេបានឮថាព្រះអង្គក៏ហៅឡាន់ធីងសៀនឡាន់ធីងសៀនគឺជាមនុស្សដែលស៊ីឈីងគេណែនាំបើគេពង្រឹងរឿងនេះឲ្យធំត្រកូលជាទទួលយកគឺមិនបាននោះទេរឹតតែចាប់ថែមទៀតហើយឡាន់ធីងសៀនត្រឹមតែជាអ្នកបួសម្នាក់អាចហៅខ្យល់ព្រៀងមកពីណាបានខ្ញុំថាបើ
ក្រុមកងទ័ពរកលោកឪពុកលោកឪពុកហាមជួបរឿងសេសល់ប្រគល់ឲ្យកូនជាអ្នកចាត់ការចុះបានទេលោកម្ចាស់ធំឲ្យខ្ញុំយកឯកសារសំខាន់ទាំងអស់នេះមកឲ្យលោកទុកនៅត្រង់នេះហើយអារាមសុំសើរលំពេលនេះព្រះសកងាប់ទៀតក្នុងវាំងកើតរឿងម្ដងហើយម្ដងទៀតអ្នកសុំសើដូចជាលោកតើបកស្រាយយ៉ាងម៉េចសុំទូលប្រាំអារាមសុំសើរលំមិនមែនជាបំណងរបស់ឋានសួគ៌គឺជាថ្វីដៃរបស់មនុស្សចំណែកឯប្រើលេះទូលមកគុំទុះទាយហើយបើជាសត្វមង្គលដែលឋានសួគ៌ប្រទានឲ្យមែននោះដើម្បីកាត់បន្ថយទុក្ខព្រះអង្គពេលនេះវាងាប់សំនឹងកិត្តិយសហើយព្រះអង្គកំប្រួយប្រតិយអីមិនត្រឹមតែព្រះកាយរឿងមុំរឿងផ្សេងទៀតគឺសំតាមប្រតិយរបស់ព្រះអង្គទាំងអស់ហើយក្រាបទូលសូមកុំបារម្ភអីលោកថាប្រសររងគ្រោះចំនួនយើងមែននេះហេតុអីពេលទទួលមកលោកមិនប្រាប់យើងផងសូមទូលព្រះអង្គអាចកបាំងឋានសួគ៌បើនិយាយចេញទៅគឺមិនស័កសមនោះទេរួចហើយគ្រោះកាចនឹងជ្រៀតចូលមកទូលមកកុំបារម្ភអំពីព្រះកាយរបស់ព្រះអង្គក៏មិនហ៊ានទូលថ្វាយ
ទូលមកគុំគឺធ្លាប់ឮលោកគ្រូនិយាយថារបស់មង្គលគ្រប់យ៉ាងគឺនៅលើលោកនេះរួមនៅគឺដើម្បីការពារម្ចាស់ព្រះសោក៏ដូចគ្នាដែរក្រាបទូលអឺលោកថាអារ៉ានសំសិលរលំមិនមែនជាបំណងរបស់ឋានសួគ៌ប៉ុន្តែជាធ្វើដៃរបស់មនុស្សសំទូលព្រះអង្គទូលមកគុំបានមើលផ្កាយនៅទិសអារ៉ាមសំសិលផ្កាយគឺមិនបានផ្លាស់ទីផ្កាយសំណាងក៏នៅតែទីតាំងដដែលទើបទូលមកគុំជឿថាអារ៉ាមសំសិលរលំគឺមិនមែនជាបំណងរបស់ឋានសួគ៌ជាថ្វាយដៃរបស់មនុស្សបាទទូលមកគុំនិយាយមិនពិតសូមព្រះអង្គដាក់ទោសមកចុះក្រាបទូលបាទហើយបានហើយយើងបញ្ជូនមនុស្សទៅស៊ើបរឿងអារ៉ាមសំសិលយើងនឹងដឹងលទ្ធផលហើយនឹងឆាប់កាត់ក្តីរឿងនេះចំណែករឿងប្រើមកពីលោកមើលថែមិនល្អយើងឲ្យលោកសំសិល7ថ្ងៃដើម្បីជូនដំណើរប្រើទៅកាន់សុគតិភព7ថ្ងៃនេះហាមលោកចេញពីអារាមសុខ3មួយជំហានបើយើងដឹងថាលោកកុហកយើងនឹងដាក់ទោសលោកទ្វេដងលោកចាំតែទទួលទៅអរព្រះគុណព្រះអង្គទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែ KPPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត